បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាទាំងអស់គ្នាស្វាគមន៍សាជាថ្មីពីការរៀនវិញ្ញាសាត្រីមប្រឡងទ្រូថ្ងៃនេះដែរយើងនឹងសិក្សាពីវិញ្ញាសាថ្មីមួយទៀតដែលចេញនៅក្នុងរឿងគំទាវបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ជម្រះអារម្មណ៍ឲ្យជ្រះស្រឡះដើម្បីសិក្សាវីដេអូមួយនេះហើយសូមព្យាយាមសិក្សារហូតដល់ចប់ដើម្បីទទួលបានចំណេះដឹងពេញលេញបាទដើម្បីកុំឲ្យខាតពេលយើងចូលទៅទស្សនាទាំងអស់គ្នាប្រធានទី2ទស្សនៈ1ពោលថាតួអង្គក្នុងរឿងទុំទាវភាកច្រើនបានជំពាក់នឹងទុះនៃកាមតណ្ហាម្ដងទៀតតួអង្គក្នុងរឿងទុំទាវភាកច្រើនបានជំពាក់នឹងទុះនៃកាមតណ្ហាចូលបង្ហាញដោយរកឧទាហរណ៍មកបញ្ជាក់សេចក្តីអធិប្បាយរឿងទុំទាវជាប្រលោមលោកមនោសញ្ចេតនាបុរាណខ្មែរដ៏ល្បីល្បាញមួយក្នុងចំណោមប្រលោមលោករឿងដទៃទៀតដែលត្រូវបានមហាកវីនិពន្ធខ្មែរសម្រេចសម្រាំងរចនានិពន្ធឡើងប្រកបដោយទេពកោសលគង់ខ្ពស់បំផុតគឺព្រះភិក្ខុសោមក្នុងគ្រិស្តសករាជ1915នាពុទ្ធសករាជ2458មូលបញ្ហារឿងដ៏សំខាន់ដែលកវីលើកយកមកបង្ហាញដើម្បីទាក់ទាញអារម្មណ៍អ្នកអានអ្នកសិក្សានោះគឺបញ្ហាស្នេហាដែលស្ដែងចេញតាមរយៈតួអង្គពោពេញដោយភាពងប់ងល់ក្នុងផ្លូវតណ្ហាដកខ្លួនមិនរួចអាស្រ័យហេតុនេះហើយទើបលេចចេញក្នុងមតិខ្លះថាតួអង្គក្នុងរឿងទុំទាវភាកច្រើនបានជំពាក់នឹងអុសនៃកាមតណ្ហាតើតួអង្គណាខ្លះជំពាក់អុសនៃកាមតណ្ហាមុននឹងបង្ហាញបញ្ជាក់បញ្ហាប្រធានកំណត់ឲ្យបានក្បោះក្បាយគួរយល់ពាក្យខ្លះមានជំពាក់ទុសនឹងកាមតណ្ហាជំពាក់មានន័យថាតាក់ទៀមឬតាក់ទិនហើយពាក្យថាទុះគឺជាកំហុសឬកំហឹងឬការប្រទួតចំណែកពាក្យកាមតណ្ហាគឺសេចក្តីប្រាថ្នាឬសម្រេចដោយអន្តះអន្តេចទស្សនៈប្រធានខាងលើឃើញថាទស្សនៈប្រធានលើកឡើងថាតួអង្គភាគច្រើនក្នុងរឿងទុំទាវបានជំពាក់តេតិននិងសេចក្តីប្រាថ្នាឬសម្រេចដោយអន្តះអន្តេយនិងប្រកបដោយកំហុសកំហឹងប្រទួសក្នុងជីវិតជាច្រើនតាមការសិក្សាខ្លឹមសារនៃរឿងទុំទាវពិតជាបញ្ជាក់បង្ហាញឲ្យឃើញដូច្នេះមែនជាដំបូងយើងពិនិត្យទៅលើរូបភាពនិងលក្ខណៈទុះនៃកាមតណ្ហាមាន2ធំធំគឺកិលេសតណ្ហានិងវត្ថុកាមតណ្ហាកិលេសតណ្ហាគឺគ្រឿងសៅមងចិត្តដែលនាំឲ្យកើតនៅចំណង់ឬសម្រែកក្នុងអារម្មណ៍រាគៈការជំពាក់សេចក្តីប្រាថ្នាអន្តះអន្តេញឬឆ្លេឆ្លាសេចក្តីមិនត្រេកអរតាមមានតាមបានសេចក្តីប្រច្រណែនឈ្នាននេះក្តៅក្រហាយនឹងគេនិងសេចក្តីមិនត្រេកអរផងចំណែកវត្ថុកាមតណ្ហាសំដៅលើវត្ថុជាចំណងគឺរូបក្លិនរសនិងផលិតភ័ព្វ
នេះហើយយើងអានជាពាក្យរីគេថាសំភោះកាមតណ្ហានេះហើយជាដើមចមនៃទុក្ខអូសបង្កសេចក្តីទុក្ខសោកដល់មនុស្សវត្ថុហៅថាសមុទ័យសេចក្តីថាវាបង្កជាភាពក្រៀមក្រំថប់អារម្មណ៍សោកសៅវិយោគពួលណែនធ្ងន់ធ្ងរសង្រេងតាំងចិត្តឆ្អិតទ្រូងជាដើមម្យ៉ាងទៀតអង្គនៃកាមតណ្ហានេះនាំឲ្យហ៊ានប្រព្រឹត្តអំពើបាបអកុសលក៏សឹងមានករណីរំលោភបំពានឃាតអតិឃាតមានអ្នករឹងរូសអត្តនោម័តនិងឃាតកម្មផងដែរជាក់ស្ដែងតាមដំណើររឿងបានបង្ហាញតាមតួអង្គតុងនិងទាវដែលមានកាមតណ្ហាជំពាក់ទៅនឹងរូបសម្លេងក្លិនរសនិងសម្ផស្សចំពោះគ្នានឹងគ្នាដោយបង្កើតចិត្តរំលោភបំពានមានអ្នកអត្តនោម័តនិងឈានទៅដល់ការប្រទូសប្រើអំពើអកុសលស្រីស្រាលបែងព្រមទាំងធ្វើអតិឃាតទៀតផងចំណែកម្ដាយទាវគប់ដោយកាមតណ្ហាប្រាថ្នាឋានៈខ្ពស់ទ្រព្យសម្បត្តិយសស័ក្តិអំណាចដោយបោះបង់នៅកុសលចិត្តធម៌ធ្លាប់មានពីមុនមកហើយប្រែងាកមកប្រមាថឈ្នាននេះហិង្សាយកឈ្នះចាញ់គ្នាយ៉ាងសាហាវព្រៃផ្សៃបំផុតតាណីគាត់ប្រើឧបាយកលបញ្ឆោតទាវមករៀបការជាមួយមើលងួនកូនស្ដេចត្រាញ់អស់ជូនដែលមានអំណាចទ្រព្យធំដុំធំធេងទោះបីដឹងថានាងទាវខ្លាចជាប្រពន្ធទុំត្រូវបានស្ដេចរាមារៀបការឲ្យក៏ដោយម្យ៉ាងគាត់ញុះញង់អកជូនឲ្យកាប់សម្លាប់ទុំគ្មានការពិចារណាឡើយដែលលទ្ធផលត្រូវបានស្ដេចកាត់ទោសប្រហារជីវិតចំពោះមើងងួនកូនអកជូនវិញគាត់ស្រឡាញ់នាងទាវកាប់មុខដោយមិនជំទាស់ឪពុកម្ដាយឬងប់ងល់គឺងប់ងល់រៀបការជាមួយនាងទាវដែលជាប្រពន្ធគេទាំងអាប់ជួសហើយហ៊ានលើកដៃកាប់សម្លាប់ទុំទាំងងងើលទៀតផងឯអកជូនវិញអាងអំណាចទ្រព្យសម្បត្តិយសស័ក្តិព្រមរៀបការកូនជាមួយនាងទាវទោះបីខ្លួនបានដឹងហើយថាទាវបើមិនបានទុំក៏អាចជាស្នំឯស្ដេចរាមាដែរសេចក្តីថាអកជូនបំពេញទៅលើស្ដេចរាមាទាំងស្រុងពិសេសគឺត្រូវដឹងថាទុំជាមនុស្សរបស់ស្ដេចដែរព្រោះទុំជាមើលឯងជាចុងក្រោយពុះនៃកាមអនហាក៏ត្រូវធ្លាក់មកលើស្ដេចរាមាផងដែរដោយព្រះអង្គវង្វេងសម្រោះនាងទាវបំរុងសម្លាប់ទុំពេលទុំជ្រៀងសារភាពស្នេហាខ្លួនជាមួយទាវម្យ៉ាងទៀតការមកអត់ទុះអកជូនម្ដាយទាវនិងអពុះនៅបងឃុំយ៉ាងសាហាវព្រៃផ្សៃគឺមកពីព្រះអង្គសោយសោកស្ដាយទាំងទុំនិងទាវពិសេសខឹងអកជូនដែលមិនគោរពរាជសារព្រះអង្គដែលឲ្យទុំយកទាវវិញពោលគឺខ្លាចនឹងលែងទុកចិត្តអកជូនតាក់ទងរឿងអំណាចតែម្ដងដោយប្រការនេះហើយទើបជំរុញស្ដេចរាមាបាត់បង់សុភៈវិនិច្ឆ័យកាត់ទុកទាំងកំហឹងទៅដល់រាជនៅត្បូងឃុំដែរមិនដឹងអ្វីសោះទាំងក្មេងចាស់
ទារកក្នុងផ្ទៃខ្លាចជាអ្នកងារយ៉ាងទារុនបំផុតសរុបសេចក្តីមកតួអង្គជំពាក់ទុកនៃកាមតណ្ហាគឺទុំទាវម្ដាយទាវអកជូនមើលងួននិងស្ដេចរាមាដែលធ្លាក់ក្នុងអន្លង់នៃកិលេសតណ្ហាដោយក្តីឈ្នាននេះអន្ទះអន្ទែងក្នុងសម្រែកលោភៈម្យ៉ាងក៏ជំពាក់វត្ថុកាមតណ្ហាក្រាស់ក្រែលគឺស្នេហាមានទុក្ខក្រៀមជំពាក់នេះបានបង្កជាទុក្ខទោសហិង្សាអត្តនោម័តមានអ្នករឹងរូសហើយនាំមកដល់មហន្តរាយយ៉ាងធ្ងន់ធ្ងរតាមការបកស្រាយខាងលើនេះបានបង្ហាញឲ្យឃើញថាទស្សនៈប្រធានមានអត្តន័យជ្រាលជ្រៅព្រោះបានបង្ហាញផលអាក្រក់ផ្សេងៗដែលកើតមានពីទុក្ខនៃកាមតណ្ហាម្យ៉ាងទស្សនៈនេះក៏បានផ្ដល់ជាគតិអប់រំដាស់តឿនជនានិជនទាំងឡាយឲ្យជៀសចេញនៅកាមតណ្ហាប្រកបដោយមនសិការផងដែរដូចនេះយើងចាំបាច់ត្រូវខិតខំសាងកុសលក្នុងជីវិតឲ្យបានល្អត្រឹមត្រូវពិសេសបញ្ជៀសនៅកាមតណ្ហាឲ្យអស់ពីជីវិតដើម្បីឧត្តមភាពអវឌ្ឍនភាពនិងសុភមង្គលក្នុងជីវិតបាទអញ្ចឹងយើងមកដល់ទីបញ្ចប់ហើយបើមានចម្ងល់អាច comment សួរបន្ថែមបើពេញចិត្តសូមអ្នកទាំងអស់គ្នាចុច like share subscribe លើវីដេអូលោកគ្រូផងអរគុណច្រើនសម្រាប់ការតាមដានសូមជម្រាបលា